អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអ្នកនាងអុកសកុនកញ្ញាទំលេរូបថតមួយសន្លឹកកាលនៅក្មេងលេងស្ដាយញាក់សាញ់កំពូលតារាជម្រៀងប្រចាំផលិតកម្មរស្មីហងមេអ្នកនាងអុកសកុនកញ្ញាទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់ទស្សនិកជនជាច្រើនជាពិសេសទេពកោសលតាំងពីក្មេងរហូតដល់សព្វថ្ងៃ ហើយថ្ងៃនេះផងដែរអ្នកនាងអុកសកុនកញ្ញាបានបង្ហោះរូបមួយសន្លឹងដែលធ្វើឲ្យអ្នកគាំទ្រនិងអ្នកលេងFacebook បាននាំគ្នាចែករំលែងតគ្នានឹងជជែកពីរឿងតារាចម្រៀងល្បីប្រចាំផលិតកម្មហងមាសដែលរូបថតរបស់នាងកាលនៅពីក្មេងពិតជាភ្ញាក់ផ្អើលដោយមហាជននាំគ្នាលន់មាន់សរសើរពេលឃើញរូបនាងកាលនៅក្មេងគឺពិតជាមានរូបសម្រស់និងទម្រង់មុខខុសគ្នាឆ្ងាយខ្លាំងមែនទែន ដោយអ្នកនាងអុកសកុនកញ្ញាបានធ្វើការបង្ហោះប្រៀបធៀបរូបបច្ចុប្បន្ននិងរូបកាលនៅក្មេងអ្នកនាងបានសរសេររៀបរាប់ថាមើលស្ទាយគេពីក្មេងផងដោយតាមរយៈរូបភាពបង្ហាញឲ្យឃើញថាអ្នកនាងអុកសកុនកញ្ញាកាលពីនៅក្មេងលេងស្ទាយសម្លៀកបំពាក់លុយមិនណយទេចា៎នេះគឺជារូបភាពរបស់អ្នកនាងអុកសកុនកញ្ញាកាលពីនៅក្មេងយើងឃើញថាគឺពិតជាខ្ជូតមែនទែន សម្លៀកបំពាក់ទៀតគឺកាន់តែលយចំនួននោះការស្លៀកពាក់របស់គាត់គាត់ជាលយដាច់គេហើយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា